លោកអមយ៉ាវោហាល្អទីណើយសាសប្រៃរាប់ទីក្ដីឡង់ធូចាយាយយាយបងប្អូនគាត់ដែរអត់ធុញឆើនពេកទៅកណាចង់ធ្លុបផ្សែងធុញកណាធ្លុបផ្សែងធុញស្មោកអកើទៅតឹងច្បោកតែពេលតឹងច្បោកខាក់តង្កទៀតចាអ្នកប្រាប់លេខទៅសាតែថ្ងៃវល់វល់មកធុញផ្សែងពីវល់ចាឥឡូវយើងលោកតាតាពុទ្ធសប្បុរសទាំងឡាយចាសូមគោរពកាន់ព្រះអង្គគ្នាដើម្បីស្ដាប់ព្រះករុណាចម្រើនលើព្រះបរិត្តទាំងអស់គ្នាហើយស្ដាប់ការស្មូនបទអញ្ជើញពពុះទេវតាជាពពុះទេវតាដើម្បីសាងទូលបន្តបន្តចម្រើនលើព្រះបរិត្តសពទានំធម្មទានំគិនេតេគិនេតេចាធម្មទានឆ្នាំអតិថិទូសូមទ្រង់នៃអរិយាបថស្ងប់ស្ងាត់ដើម្បីស្ដាប់ព្រះសង្ឃចម្រើនលើព្រះបរិត្តទាំងអស់គ្នាទីណាអនុមោទនីអនុមោទនីការជាតនាទម្លេចពីរូបទាំងអស់គ្នាទីណាអនុមោទនីស្ងាត់ទេដាសាគេYeah, I know.
ំជាខោអាចឲ្យនៅសួនព្រះនិព្វានរបស់ព្រះអនាវរណញាណជាស្ដេចនៃអ្នកប្រាជ្ញមកពិតលោកអ្នកសប្បុរសទាំងឡាយការនេះដែរគូគឺជាការគួរនឹងស្ដាប់នៅព្រះធម៌អនុមោទនីរបស់ចាអញ្ជើញមីកូលោកតៃឈប់ចាយ៉ាគូនោះមិនលើចូលទៅពេលអញ្ចាមិនអត់ដល់ពេកអ្នកមកខ្លាំងឡើងបានយ៉ាញ៉ាំបូតស្ដាប់ទៅយកតោរះកោសាមិនចូលទៅចាំបើគាត់ទៅថាយកតោរះកោសាកាសាបាទយាសាធពតាសាទេចាំដល់សារណាទេតាតេតនាសារណាលេតាមិសាយាសារណាទេតាមិទុកយាបេបញ្ញាសារណាយាចាមិទុកយាបេតនាសារណាទេតាមិទុកយាបេសាចាសារណាយាចាមិតាបេយាបេតួយាបងប្រសារកាទេចាមិតតេយាទុសាទេសារកាទេចាមិតតេយាបងសារកាទេចាមិតតេយាសុគតោអាតាមេសាចាព្រះកាញ្ញាសហសកបញ្ចសកសហសកបញ្ញាមេសារកាបានជាសង្ឃជាតិ
ម៉ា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 អរិបាយតតបាននេះអីតតអរិបាយ
នឡើងអាគុណអាគុណចាំឲ្យតាមផ្លូវចាចាលីយ៉ាចូលខ្ញុំមនុស្សបោះគេមនុស្សច្រើនណាស់បងបានលីឲ្យបងអើយលីសិនអើយចាលីសិនអើយthank you